มาสมชื่นคุยจบអង្គជំនុំជម្រះប្រកាសបន្តសវនាការជាបន្តទៅទៀតនេះគឺសូមអញ្ជើញចៅក្រមមានសំណួរសួរដល់សហប្រិញ្ញាសូមអញ្ជើញអីសំណួរខ្ញុំចំពោះសហប្រិញ្ញាកាលពីព្រឹកមិញខាងសហប្រិញ្ញានឹងបានពញ្ញុលជាច្រើនតាក់ទងទៅនឹងការកំណត់ទោសហើយនៅក្នុងបណ្ដឹងសាទុកត្រង់កតាខណ្ឌ131ក៏មានការកំណត់នៅក្នុងនោះអំពីទោសដែរដូច្នេះខ្ញុំចង់ឲ្យសហប្រញ្ញាបញ្ជាក់បន្តិចតើសំអាងទៅលើច្បាប់អ្វីឬក៏រូបមន្តអ្វីដែលសហប្រញ្ញាទាមទារឲ្យកំណត់ទោសពី45ឆ្នាំចុះមកដល់40មកសូមអរគុណThank you, Judge. The particular figure of 45 years was based on our original submission before the trial chamber. It's guided by those international cases that I mentioned to you in terms of reducing a sentence from life to a term of imprisonment. It's clearly more than was originally determined by the trial chamber. I cannot say, you know, it's a figure that we picked out of the sky, but certainly it's a figure where we've been guided by those international cases which I mentioned to you. ជាបទដ្ឋានណែនាំដោយតែខ្ញុំបានលើកឡើងបាទខ្ញុំសូមនិយាយបទដ្ឋានយុទ្ធសាស្ត្រនោះឡើងវិញ You will recall the cases this morning I mentioned to you of ចូលក្រុមហើយចាំរឿងក្តីប្រកបរឿងក្តី Kelly and also the រួមទាំង case of Baraguiza រឿងក្តី Baraguiza we determined that it was ដូច្នេះហើយយើងបានកំណត់ថាthat the accused should suffer, that the respondent should suffer, bearing in mind that we're calling for a life imprisonment, but that there has to be a reduction to recognise the time of legal imprisonment by the military court.ដករយៈពេលនោះមកត្រឹមទោះរយៈពេលកំណត់ដោយសារតែមានការឃុំខ្លួនដោយខុសច្បាប់នៅតុលាការយោធាសូមអរគុណI have roughly questions to the co-prosecutors. First question, during the morning session, you mentioned several cases before international criminal tribunals in which life imprisonment were imposed. To your knowledege,ដូច្នេះតាមការយល់ដឹងរបស់លោកតើមានរឿងណាមួយផ្សេងទៀតដែរឬទេដែលមានភាពធ្ងន់ធ្ងរស្រដៀងគ្នានិងមានលក្ខណៈទំហំធំធេងស្រដៀងគ្នាដោយនៅរឿងក្តីយើងដែលរឿងក្តីស្រដៀងគ្នានោះគេបានកំណត់ទោសជាប់ពន្ធនាគារមួយជីវិតនោះយូរ៉ូណូវ៉ាត់អាយវូដsuggest in response to that question ស្នើឡើងឆ្លើយតបទៅនឹងសំណួរនេះគឺថាយើងបានធ្វើការដាក់ឯកសារពីរយៈអសោជូនលោកចៅក្រមរួចហើយខ្ញុំដឹងថាខ្ញុំចាំរកជាច្រើនក្នុងចិត្តរបស់ខ្ញុំប៉ុន្តែមានរឿងក្តីជាក់លាក់មួយចំនួនComparative gravity, we mean លក្ខណៈធ្ងន់ធ្ងរស្រដៀងគ្នា A sentence of less than life imprisonment has been given. There's no doubt about that, but I would like, in order to answer your question properly, to actually brief it in writing. ខ្ញុំគិតថា
ខ្ញុំបានដាក់ជូនសារណាសេចក្តីសន្និដ្ឋានរបស់ខ្ញុំជាសង្ខេបទៅលើចំណុចក្រោយនេះហើយចង់ក្រុមលោកវិជីសូមអរគុណដូច្នេះខ្ញុំនឹងធ្វើការពិគ្រោះយោបល់ជាមួយនឹងអង្គជំនុំជម្រះតុលាការកំពូលតាតាតុលាការកំពូលនឹងធ្វើការអញ្ជើញឲ្យលោកដាក់ជាសារណាបន្ថែមឯកសារបន្ថែមទៅលើបញ្ហានេះដែរឬទេខ្ញុំចង់សុំសួរសំណួរទី2សំណួរទី2នោះគឺមានលក្ខណៈស្រដៀងគ្នាដែលចៅក្រមអំបញ្ញមិញទៅតែសួរឡើងដែរ In your appeal brief នៅក្នុងសារណាបណ្ដឹងសារទុករបស់លោកលោកបានស្នើសុំឲ្យមានការដាក់ទោសជាប់ពន្ធនាគារអស់មួយជីវិតហើយកាត់បន្ថយមកត្រឹម45ឆ្នាំដោយសារតែជាការផ្ដល់សំណងទៅលើការគំរាមកំហែងច្បាប់ដូច្នេះYou implicitly said the maximum number of finite term imprisonment at 50 years. Is that right? And if so, could you clarify on the legal grounds to have done so? The person who has done so has done so. The person who has done so has done so. The person who has done so has done so.I'm sorry. In response to your question, we determined a figure based on what we thought were the gravity of these particular offences, which was, in fact, 45 years. Taking into account the period of illegal detention. I think, in many respects, this figure that we're talking about is really what I would call a red herring because, in essence, what we are seeking is a life term. We're seeking this court to impose a life term of imprisonment, but we are recognizing.That there has got to be some kind of deduction to recognize this period of illegal imprisonment by the military court. We don't dispute that. So if the chamber, this chamber were to come up with a different figure but impose life imprisonment, as long as that were met and as long as there was an increase on the 35 years, I think we would be satisfied. That's our position.នេះជាចំណុចដែលខ្ញុំចង់បញ្ជាក់បំភ្លឺត្រង់ចំណុចនេះចៅក្រមសំណួរទី3ដែលខ្ញុំចង់ចោទ The trial chamber judgment found that the detention របស់សាលាដំបូងបានរកឃើញថាការឃុំឃ្លូនរបស់ជនជាតិ Cambodian military court was unlawful តុលាការមុខតុលាការយោធាគឺមានលក្ខណៈខុសច្បាប់ 2 months ដែលក្នុង 21 days គឺការឃុំឃ្លូនខុសច្បាប់រយៈពេល 8 ឆ្នាំ as a remedy8ខែ21ថ្ងៃហើយដោយយើងកំណត់ថាយករយៈពេលនេះមកធ្វើជាការទូទាត់សំណងដោយដែលលោកបានលើកឡើងការពិគ្រោះមិនយើងឃើញមានយុត្តិធម៌មួយចំនួនដូចតែប៉ុណ្ណោះនៅតុលាការអន្តរជាតិដែលក្នុងនោះមានការផ្ដល់សំណងទៅដល់ជនជាប់ចោទក្នុងករណីមានការ reduction of sentence គឺការផ្ដល់សំណងនោះតាមរយៈការកាត់បន្ថយរយៈពេលជាប់ទោសនៅក្នុងរឿងនេះទាំងអស់នោះបានបង្ហាញឲ្យយើងឃើញថាការបន្ថយរយៈពេលជាប់ពន្ធនាគារជាសំណងនោះ than the period of illegal detention មានរយៈពេលវែងជាងរយៈពេលដែលជាប់ឃុំដោយខុសច្បាប់ថាតើលោកផ្ដល់ការសង្កេត in this regard តើតើនឹងចំណុចនេះយ៉ាងម៉េចដែរជូនតុលាការកំពូល Could you just repeat the last part of that question you asked? I missed it. I was actually trying to discover in my papers this particular case. មិនមែនទេដោយសារតែខ្ញុំឡាយតែមើលក្រដាស់ខ្ញុំអត់ស្ដាប់អត់ទេ As you have briefly mentioned in this morning, ដោយលោកបានលើកឡើងដោយសារតែពីព្រឹកមិញមានករណីយុទ្ធសាស្ត្រ international level តែប៉ុណ្ណោះនៅក្របខ័ណ្ឌអន្តរជាតិដែលប្រទេសទាំងអស់នោះមានការផ្ដល់សំណងចំពោះការគុំគុំដោយខុសច្បាប់ការផ្ដល់សំណងនោះគឺគេធ្វើឡើងតាមរយៈការកាត់បន្ថយរយៈពេលជាប់ប៉ុន្តែគេនៅក្នុងរឿងដែលទាំងអស់នោះបានបង្ហាញឲ្យយើងឃើញថារយៈពេលដែលគេយកមកកាត់បន្ថយជាសំណងនោះរយៈពេលនោះគេគិតគូរយូរជាងរយៈពេលដែលគេគិតគូរថាតើលោកមានការសង្កេតយ៉ាងម៉េចដែរត្រង់ចំណុចនេះI would make there is it does not necessarily need to be longerIt's in the discretion of the court, just as long as he actually gets that there is some kind of recognition of that period of illegal detention. They exercise their discretion in a certain way. I think this court can do the same. It's up to the discretion of the court. ទីនោះគេអនុវត្តឆន្ទានុសិទ្ធិរបស់គេដូច្នេះតុលាការកំពូលក៏មានសិទ្ធិអនុវត្តឆន្ទានុសិទ្ធិក្នុងការកាត់បន្ថយដូចគ្នាដែរ
បាទសូមអញ្ជើញលោកស្រីចក្រមីឡាតបាទ Thank you ចក្រមីឡាតសូមអរគុណ I don't mean to discuss the range of punishment in practical terms but it's a general legal framework ខ្ញុំចង់លើកឡើងអំពីក្របខ័ណ្ឌផ្លូវច្បាប់វិញWe understand that in putting before us the argument of the speciality of the penal code, of the relation between the penal code and the ECCC law, the prosecution seems to make a juxtaposition of the ECCC law against the Cambodian legal system as a whole.I note that put so generally it may not be quite accurate. ECCC law copiously references the Penal Code of Cambodia, which by the way was the legal basis on which prosecution sought convictions in case one. Moreover, ECCC law treats national Cambodian procedure as a plane of reference on procedural matters. This would indicate that ECCC law is not a standalone piece of legislation, but has to be seen in the context of the legal system. Now, moving on to this technicalities of the specialty business, the prosecution this morning and in their written submissions put a considerable effort in convincing us how the principle of specialty should be employed in examining and meticulously comparing competing criminal provisions.In these cases, we dealt with comparing definitions of crimes, but the same rules should apply to comparisons of hypotheses and dispositions of all norms of criminal law. Then I have a problem understanding why, when talking about punishments, the prosecution refuses to consider particular competing provisions.Namely, when ECCC law speaks of punishment for crimes against humanity, this being from 5 years of imprisonment to life imprisonment, as per Article 39U, the Penal Code seemingly speaks of punishments for crimes against humanity, which is life, imprisonment for life with a mitigating option as per Article 95. And I honestly cannot see the relation of specialty here. I can see that one is earlier and the other one is later, like lex posterior. But where would be the specialty if you refer the lex specialis, lex generalis comparison to specific provision? And one more regarding the same issue, moving on to the theological argument that was made earlier about the purpose of the law and the contention how this purpose would be frustrated if national law were to be applied before this court, by this court. And I wonder whether the appellant who speaks for the Cambodian people, where the appellant sees the frustration in applying what the Cambodian people just recently decided to be the appropriate sentence range for crimes against humanity in their penal code, with no exception as to the gravity of the crime, which is grave per definition, or the level of responsibility of persons convicted.On the merits of the same question, on the what would be the unacceptable outcome in applying the sentence range foreseen in the penal code? It foresees life imprisonment, and when it comes to finite term of imprisonment, it fixes it exactly on the same level as ICC statute.Which elsewhere is argued as representative for international consensus or to what the international law could be. So, with regard to the purpose of ECCC law and the argument of how it would be frustrated by the national law, perhaps the prosecution could elaborate about where is the frustration of this purpose in applying what appears to be international standard confirmed by all states that accepted ICC statute. But more importantly, the pure technical legal question about the specialty referred to specialty
specific provision as opposed to the legislative pieces as a whole. Thank you. Thank you, Judge Millard. I think my colleague will also have some comments about this. In terms of the lex specialis argument, we have submitted to the court that the ECCC is a unique sui generis system designed specifically and set up for the prosecution of international and national crimes that were committed in Cambodia during the temporal jurisdiction of the court. 1975 to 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 1975 to
principle of lex specialis supplies where two principles or provisions are both binding on a court. In such a situation, the principle of lex specialis advocates for the application of the more specific provision. But I would just simply maintain the position that we had this morning, and as we explained, that the 2019 code is not binding on this court, and therefore Article 95 or any provision of the 2019 code cannot be considered lex specialis. And just my colleague will have a few comments after me, Your Honour, but just in terms of the ICC law and the international recognition of that provision, That provision respectfully has not been implemented in the ad hoc tribunals. I'm not saying whether that's right or it's wrong, but that's what's actually happened. So other international courts have not followed that provision in sentencing. So we would also say that this court is not necessarily bound by that particular provision. And I think now my colleagues would like to say a few words on the same issue. Thank you, Your Honour. I'm going to ask you to take a look at the provision of the provision. សូមអរគុណលោកចក្រមដែលបានលើកឡើងនៅសំណួរតាក់ទងនឹងមេត្រា 668ដែលនៅមាននឹងក្រមនីតិវិធីព្រំតាន់ខាងកម្ពុជានេះ ហើយនឹងវាមានពាក់ព័ន្ធនឹងការកំណត់ទោសនឹងការដាក់ទោសទៅលើជនជាប់ចោទក្នុងករណីដែលយើងរកឃើញថាជនជាប់ចោទនោះបានប្រព្រឹត្តបទល្មើសក្នុងយុត្តាធិការរបស់អវតកដូច្នេះមុនឈានទៅដល់នឹងការកំណត់ទោសឬក៏ការអនុវត្តនៅមាត្រានេះយើងត្រូវយល់អំពីគោលបំណងការរៀបចំនឹងការក្រមព្រំប្រទានឆ្នាំ នីតិវិធីព្រំប្រទានដែលបានចេញជារូបរាងនៅឆ្នាំ2009នេះវាមិនមែនជាការមួយដែលចងកតាបកិច្ចជាមួយនឹងច្បាប់អវតកទេនេះជាគោលបំណងក្នុងនាមខ្ញុំជាសមាជិកអ្នកក្នុងការរៀបចំចងក្រងនឹងច្បាប់នេះដែរដោយសារហេតុអីនៅក្នុងនេះបើលើកឡើងអំពីបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិនោះមិនមែនតែមានច្បាប់នឹងក្រមព្រំប្រទានឆ្នាំ2009ទេដែលមានចែងក្នុងថាច្បាប់មានចែងយូរហើយទី2ច្បាប់ នៅក្នុងមេត្រា183ស្ដីពីឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិនេះគឺជាមេត្រា1ដែលស្ថិតនៅក្នុងហៅថាកន្ធៃទី2កន្ធៃទី2នេះគឺមិនបានអនុវត្តភ្លាមទេក្រោយពីច្បាប់នឹងបានប្រកាសនៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2009នឹងបានន័យថានៅពេលដែលព្រះមហាក្សត្របានឡាយពហុហើយបានន័យថាមានតែកន្ធៃទី1តែប៉ុណ្ណោះដែលអនុវត្តបានហើយដូច្នេះហើយដែលវាមានការពាក់ព័ន្ធនឹងមេត្រា 668នឹងការអនុវត្តដែលមានពាក់ព័ន្ធនឹង3ចំណុចនៅក្នុង668នេះខ្ញុំសូមទាញការចាប់អារម្មណ៍ទី1ដោយសារនៅក្នុងមេត្រានឹងគឺយើងចង់និយាយថាមេត្រា668គឺមានចែងជា3ចំណុចផ្សេងៗគ្នាទោះបីមិនមានចែងជាលេខរៀងលេខ1លេខ2លេខ3ប៉ុន្តែចែងខុសផ្លាយពីគ្នាទាំងអស់
ដូច្នេះយើងពិនិត្យមើលទៅលើកថាខណ្ឌទី1កថាខណ្ឌទី2និងកថាខណ្ឌទី3អញ្ចឹងពេលនេះខ្ញុំលើកតែលក្ខថាខណ្ឌទី2និងទី3មកបញ្ជាក់ដោយសារវាមានតែកថាខណ្ឌ2នេះទេដែលពាក់ព័ន្ធនៅក្នុងការសម្រេចនិងការស្នើសុំរបស់សហប្រាជ្ញាហើយនឹងការតើកតាបកិច្ចនឹងត្រូវតែចងកតាបកិច្ចជាមួយនឹងច្បាប់អវតកដែរអត់ក្នុងករណីកថាខណ្ឌទី2កថាខណ្ឌទី2នេះគឺនិយាយច្បាស់ណាស់អំពីបញ្ហាទំនាស់រវាងច្បាប់ហើយនិងបទបញ្ញត្តិអាហ្នឹងបានគេឲ្យយកកន្ធៃទី1នឹងអនុវត្តកន្ធៃទី1ហ្នឹងគឺមានចែងនៅក្នុងមាត្រា1និងមាត្រា182ដល់182ក្នុងកថាទី1ហ្នឹងដូច្នេះយើងអាចយកអាហ្នឹងបានហើយមាត្រា95វាស្ថិតនៅក្នុងកន្ធៃទី1ហ្នឹងអានេះក្នុងករណីដែលច្បាប់ដោយឡែកនិងច្បាប់ដែលវាមានការទំនាស់គ្នាទ ույ ទៅវិញនៅក្នុងកថាខណ្ឌទី3កថាខណ្ឌទី3កថាខណ្ឌទី3ថាទី2ហ្នឹងมันអាចយកអនុវត្តបានទេចំពោះច្បាប់ដែលមានចរិតលក្ខណៈពិសេសថាចរិតពិសេសអញ្ចឹងគេប្រើពាក្យថាចរិតពិសេសអញ្ចឹងសំណួរសួរថាតើច្បាប់អវតកនេះជាច្បាប់ដែលមានចរិតពិសេសដែរអត់នេះជាសំណួរដែលយើងត្រូវតែពិចារណាអង្គជំនុំជម្រះត្រូវតែពិចារណាថាអវតកមានលក្ខណៈពិសេសដែរអត់ចរិតពិសេសប៉ុន្តែការយល់ឃើញរបស់សហប្រាជ្ញាដោយពិនិត្យទៅលើច្បាប់អវតកក៏ដូចជាច្បាប់ក្រមព្រហ្មទណ្ឌឆ្នាំ2009នឹងដែរដែលយើងគិតថាច្បាប់នេះវាមានលក្ខណៈពិសេសច្បាប់អវតកនោះដោយសារហេតុអីយើងពិនិត្យទី1ទៅលើរចនាសម្ព័ន្ធនៃតុលាការអវតកតើអវតកប្រៀបនឹងតុលាការជាតិត្រូវគ្នាទេវាអត់មានលក្ខណៈត្រូវគ្នាទេសូម្បីតែសាលាតោយើងអត់មានផងនៅអវតកយើងនេះនេះហើយជារចនាសម្ព័ន្ធមួយខុសគ្នាទី2តើវាខុសគ្នាដូចម្ដេចតាំងពីរបៀបរបបនៃការធ្វើការងារគ្នាយើងសុទ្ធតែមានភាគីជាតិនិងអន្តរជាតិត្រូវការសម្រេចឯកភាពគ្នាទាំងអស់ដូច្នេះការសម្រេចនីតិវិធីក៏ដូចជារចនាសម្ព័ន្ធនោះវាមិនដូចទៅនឹងជាតិទេបានគេចាត់ទុកថាច្បាប់នេះជាច្បាប់មួយដែលមានចរិតពិសេសអញ្ចឹងហើយដែលថាយើងចាត់ទុកថាចរិតពិសេសហើយយើងត្រូវតែមិនយកអនុវត្តនៅកន្ធៃទី1នឹងអនុវត្តទេអញ្ចឹងហើយមើលកថាខណ្ឌទី3ខ្ញុំចំពោះខ្ញុំយល់ថាវាមានលក្ខណៈច្បាស់លាស់គឺថាមិនត្រូវយកមកអនុវត្តចំពោះច្បាប់តែមានចរិតពិសេសទេហើយខ្ញុំសហប្រាជ្ញាយល់ថានឹងច្បាប់អវតកនៅតែមានលក្ខណៈចរិតពិសេសដដែលអញ្ចឹងហើយបានជាមានការសម្រេចហើយនៅក្នុងមាត្រា39នេះថ្មីនៅក្នុងច្បាប់អវតកវាមានចែងច្បាស់ទៀតវាមានចែងច្បាស់មួយគឺថាមានមាត្រា1នេះគឺចែងអំពីការផ្ដន់ទាទោសការផ្ដន់ទាទោសនៅក្នុងមាត្រានេះគឺថាចំពោះសហប្រាជ្ញាអត់គិតថាការសម្រេចទោសនឹងខុសឬត្រូវមិនចោះថាចក្រមសើបចក្រមជំនុំរងថាតាក់ទោសនឹងខុសត្រូវទេប៉ុន្តែគ្រាន់តែជាសំណើសូមឲ្យមានការដំឡើងទោសទេតែត្រង់ថាអង្គជំនុំជម្រះសម្រេច35ឆ្នាំដោយផ្អែកលើច្បាប់អីគឺសហប្រាជ្ញាអត់មានចម្ងល់លើបញ្ហានឹងទេដោយសារគាត់យល់ឃើញដោយដែលសហប្រាជ្ញាយល់ឃើញថាគាត់បានយកច្បាប់ពិសេសនឹងមកអនុវត្តដូច្នេះគាត់មិនមានកំហុសទេគាត់ឲ្យតែគាត់ដាក់ក្នុងកម្រិត1ពី5ឆ្នាំដល់អស់មួយជីវិតដូច្នេះគាត់អត់មានខុសដូចអ្វីដែលបានចែងក្នុងមាត្រា39ថ្មីអញ្ចឹងអានេះដែលយើងគិតថាដោយឡែកអ្វីដែលយើងទៀមទានៅក្នុងបណ្ដឹងអតររបស់យើងនេះគឺការបំឡើងទោសក្នុងការផ្ដន់ទាទោសជនចាប់ចោតឲ្យបានឡើងជាងនឹងដែលយើងគិតថាមិនសមនឹងបទអុក្រិតដែលគាត់បានប្រព្រឹត្តអានេះអ្វីពីផ្សេងខុសគ្នាហើយនឹងការភ្ជាប់កតាបកិច្ចខ្ញុំគិតថាវាអត់មានបញ្ហាដែលឆ្នាំ2009នឹងមានកតាបកិច្ចត្រូវតែអនុវត្តតាមក្នុងកន្ធៃទី1គឺថាអត់ត្រឹមត្រូវទេដោយសារច្បាប់នេះកន្ធៃទី1អនុវត្តបានភ្លាមនៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2009ដោយឡែកក្រោយកន្ធៃនេះគឺយើងអនុវត្តចូលជាធរមានក្រោយមួយឆ្នាំនោះក្រោយមួយឆ្នាំដូច្នេះសូមពិនិត្យមើលច្បាប់2009នឹងឲ្យអំឡងទៀតដើម្បីដឹងថាតើភាគណាដែលយើងអនុវត្តបានភាគណាយើងមិនទាន់អនុវត្តបានចាសសូមអរគុណAnd just finally, Your Honours, explaining that there are a number of references to Cambodian law within the law creating this institution. The only points that I would make in response to that, Your Honour, are really the following. There are, in fact, only two references to Cambodian law as such, substantive Cambodian law, in Article 2 new and Article 3 new. And certainly when you address the issue of
នៅពេលដែលលោកចៅក្រមលើកឡើងអំពីការដាក់ទោសនៅរបបនៃការដាក់ទោសសូមឲ្យលោកលោកស្រីចៅក្រមមើលមាត្រា3ថ្មីដែលក្នុងនោះគឺមានការបញ្ជាក់បទបញ្ញត្តិយ៉ាងច្បាស់លាស់នៃច្បាប់អបអរសាទរin prison and further in accordance with Articles 38 and 39 of the law. And if you look to 38 and 39, specifically Article 39, it creates a sentencing regime of from 5 years to life imprisonment without reference to Cambodian law. So again, I would simply reiterate my prior submission that the intention of Parliament established this court was to set up a semi-generous sentencing regime for this particular court. Thank you. Thank you.Mr. President seems to have allowed me to go deeper in the issue. I would see it's interesting to discuss why the prosecution saw the Penal Code of 56 applicable but flatly refuses to apply the Penal Code of 2009. I have in mind all the time that ECCC is a national court created by a national piece of legislation whose placement in the hierarchy of laws of Cambodia is not any higher than the Penal Code. I understand that the reference to Penal Code of 56 was necessary because there was a question of Nulum Crimen and the definitions of crime as provided at the time of the alleged commission of acts. However, this demonstrates that the national system of law is not to be set aside entirely for the operation of this court.Now, I have to already disagree with the co-prosecutor Chia Ling in the saying that the specialty of this court is automatically projected on the specialty of the laws that this court applies. That this court is special, it can be readily seen.Certainly, provisions that establish this court and establish specific institutions for the operation of this court are special provisions against the background of the laws on courts of Cambodia. This, however, not necessarily needs to be immediately extrapolated on the law applicable by this court.Which brings us back to the argument that I don't want to repeat possible argument about the applicability of the range of punishments. Now, to relate to the mention about Article 88, it speaks of conflicting laws. It speaks of conflict of provisions. And my question would be, where do you see such conflict? If one provision says that the applicable range of punishment is from 5 years until life imprisonment, and the other provision says it's life imprisonment but could be mitigated to anywhere between 15 and 30, I would say that the second normative contents is included in the first one. So they are not on a colliding course. Just the second one is more precise. And perhaps in a concrete application could lead to the beneficiary effect. Colliding norms are such norms whose application in practice is impossible or leads to irreconcilable effect. These two norms can be perfectly reconciled because one is included in the other. Thank you. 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 Thank you.
បាទសូមអញ្ជើញលោកព្រះខ្ញុំសូមឆ្លើយនឹងសំណួររបស់ចៅក្រមមីឡាតឲ្យខ្លីទេខ្ញុំសូមជំរាបចេះថាខ្ញុំអត់បានលើកឡើងអំពីថាច្បាប់ដែលសភាអនុម័តនោះมันអាចអនុវត្តបានទេគឺច្បាប់ជាតិចង់និយាយថាច្បាប់ជាតិដែលសភាអនុម័តมันអនុវត្តបានទេប៉ុន្តែត្រូវពិចារណាថាមូលហេតុអីដែលក្រមព្រំនីតិវិធីព្រំតន់ដែលបានចែងអំពីមាត្រា668នេះដើម្បីអីដើម្បីការពារទៅច្បាប់មុនដែលបានធ្វើគឺថាច្បាប់សាលាក្តីខ្មែរក្រហមច្បាប់ពិសេសយើងនេះយើងបានធ្វើតាំងពីឆ្នាំ2004នោះហើយក្រមនីតិវិធីព្រំតន់យើងនេះធ្វើនៅឆ្នាំ2009ទេដូច្នេះអ្វីដែលគេធ្វើហ្នឹងគេធ្វើ668ដើម្បីការពារនៅច្បាប់ពិសេសដែលបានចែងកន្លងមកដូច្នេះវាតែព្រៃបជាឲ្យច្បាស់ក្រមព្រំតន់ឬក៏ក្រមនីតិវិធីព្រំតន់ក្រមព្រំតន់សំទោសក្រមព្រំតន់ចា៎ក្រមព្រំតន668ចាចឹងហើយបានគេមានថាមានឆ្នាំខុសគ្នាទី1ហើយមិនមែនថាច្បាប់ស្អីក៏ដោយសំបីអ្វីដែលជាក្រមលើកឡើងគឺថាខ្ញុំឯកភាពទាំងស្រុងប្រព័ន្ធ Civil Law សភាជាតិបានអនុម័តច្បាប់គឺយើងយកមកអនុវត្តទាំងអស់អនុវត្តទាំងអស់យើងមិនមែនចោលច្បាប់ណាមួយទុកច្បាប់ណាមួយនោះទេប៉ុន្តែគ្រាន់គិតថាធ្វើអ្វីដើម្បីការពារមុនមកកើតមកហើយថានឹងអាចកើតឡើងតែយើងត្រូវយកអ្វីដើម្បីទប់កុំឲ្យមានការផ្ដន់ទាទោសនឹងវាគ្មានកន្លែងកំណត់មួយដែលច្បាស់លាស់ហើយខ្ញុំគិតថានៅក្នុងកថាខណ្ឌទី3ខ្ញុំគិតថាចំពោះខ្ញុំគិតថាវាច្បាស់សម្រាប់ការយកមកអនុវត្តចំពោះច្បាប់នៅ ECC នេះហើយណាសូមអញ្ជើញសហមេធាវីកាពីជនជាប់ចោតធ្វើសន្និដ្ឋានតបបាទបាទជាបឋមខ្ញុំបាទសូមគោរពលោកប្រធានតុលាការកំពូលនិងអង្គជំនុំជម្រះទាំងមូលបាទខ្ញុំសូមធ្វើសេចក្តីសន្និដ្ឋានឆ្លើយតបទៅនឹងសកប្រាជ្ញាអំពីមាត្រា668ហើយយើងសូមរំលឹកឡើងវិញថាមាត្រា668នេះដូចជាការរំលឹករបស់លោកប្រធានតុលាការកម្ពុជាដែរគឺមិនមែនក្រមនីតិវិធីទេគឺជាក្រមព្រហ្មទណ្ឌកម្ពុជាឆ្នាំ2009ដើម្បីជៀសវាងកុំឲ្យមានការភ័ន្តច្រឡំខ្ញុំសូមអានបញ្ញត្តិនេះមេត្តាតែម្ដងមុននឹងការបកស្រាយបាទអញ្ចឹងហើយមកព្រឹកមិញខ្ញុំបើកសភៅពីរដងទៅចេះតែច្រឡំពេកទៅរកនីតិវិធីអត់ឃើញមានហើយតាមការសួររបស់តុលាការកម្ពុជានោះដាក់ថាក្រមព្រហ្មទណ្ឌបាទការអន្តរបញ្ញត្តិចម្ពោះទូលអង្គបញ្ញត្តិមាត្រា668ការអនុវត្តបញ្ញត្តិព្រហ្មទណ្ឌដោយឡែកចំពោះបទល្មើសព្រហ្មទណ្ឌដែលមានចែងនឹងផ្ដន់ទាទោសដោយច្បាប់និងបទបញ្ញត្តិព្រហ្មទណ្ឌដោយឡែកផ្សេងទៀតដែលកំពុងនៅជាធរមានត្រូវអនុវត្តដោយអនុលោមតាមច្បាប់និងបទបញ្ញត្តិព្រហ្មទណ្ឌទាំងនោះនៅត្រង់ចំណុចនេះមានន័យថាច្បាប់ព្រហ្មទណ្ឌនេះចេញមកហើយក្រមព្រហ្មទណ្ឌកម្ពុជាឆ្នាំ2009នេះចេញមកមិននឹងមិននិរាកក្រមច្បាប់ព្រហ្មទណ្ឌផ្សេងផ្សេងទៀតដោយឡែកណាមួយទេបាទមានន័យថាអញ្ចឹងនេះជាការបកស្រាយដល់ត្រឹមត្រូវមួយគឺថាកថាខណ្ឌទី1នៃមាត្រា668នេះបានប្រាប់យើងយ៉ាងច្បាស់ថានឹងមិននិរាកច្បាប់ព្រហ្មទណ្ឌដោយឡែកណាមួយផ្សេងទៀតទេព្រោះក្រមច្បាប់ព្រហ្មទណ្ឌផ្សេងផ្សេងទៀតក៏មានដែរដូចជាច្បាប់បទល្មើសព្រៃឈើឬក៏នៅច្បាប់នៅ ECC យើងនេះអបអតកយើងនេះបាទក៏ជាច្បាប់ដែលឡែកមួយដែរហើយច្បាប់ហ្នឹងអត់បាននិរាកច្បាប់ព្រំតំផ្សេងទៀតហ្នឹងទេនៅក្នុងករណីដែលមានទំនាស់រវាងច្បាប់និងបទបញ្ញត្តិព្រំតំទាំងដោយឡែកនិងបទបញ្ញត្តិនេះក្រុមនេះត្រូវអនុវត្តដោយអនុលោមតាមវិធានដែលមានចែងក្នុងកន្ធ័យទី1បញ្ញត្តិទូទៅនៅក្នុងកន្ធ័យទី1យើងបានឃើញអំពីមាត្រាជាច្រើនបាទដូចជាមាត្រា1មាត្រា2មាត្រា3មាត្រា4មាត្រា5ដែលមាត្រា5ស្ដីអំពីការបកស្រាយច្បាប់ចែងអំពីការបកស្រាយច្បាប់ដូច្នេះមាត្រា5នឹងត្រឹមត្រូវណាស់ដែលបង្កប់មក ECC នេះឬអបតកនេះហាមមិនឲ្យបកស្រាយច្បាប់ចេញក្រៅយុត្តាធិការរបស់ខ្លួនឬក៏ប្រើប្រាស់ប្រព័ន្ធតាមសតិសភាពឬករណីយុត្តសាស្ត្រនឹងតែម្ដងបាទដែលព្រឹកមិញលោកខាងសហប្រាជ្ញាលើកឡើងចានហួសហេតុអំពីករណីយុទ្ធសាស្ត្រហើយខ្ញុំសូមថ្លែងអំណរគុណចំពោះលោកចៅក្រម
ម៉ូតូនៅកូជីបាទដែលលោកបានឆ្លើយវាហាក់ដូចជាឆ្លើយសំណួររបស់គាត់ហាក់ដូចជាឆ្លើយសួរជំនួសសាកបេតវីទៅលើចក្រមលើសាកប្រាជ្ញាលោកសាកប្រាជ្ញាអន្តរជាតិបាទគឺថាករណីយុទ្ធសាស្ត្រខ្លះវាមិនអាចផ្ទឹមនឹងស៊ីគ្នាហើយវាមិនទៅបានតាន់គេស្វាគមន៍ជាអន្តរជាតិផងគួរគាត់បីពិចារណាថានៅយូហ្គោស្លាវីនិងរ៉ូវ៉ាន់ដាសេរ៉ាលេអូនសាលាជំនះក្តីនោះមិនទាន់បិទនៅឡើយទេវាមានសកម្មភាពដូចនៅអវតកយ៉ាងដែរតើគេអាចយកសេចក្តីសម្រេចចិត្តរបស់សាលាជំនះក្តីអវតកសាលាដំបងធ្វើជាករណីយុទ្ធសាស្ត្រនៅអាចថានៅលីប៊ីនៅថ្ងៃអនាគតបានទេបើសិនជាលីប៊ីដោយជាការតម្លាក់គ្រាប់បែកលើជនស៊ីវិលដាក់អង្លាក់អញ្ចឹងឬក៏យកត្រឡប់ទៅវិញទៅប្រើប្រាស់នៅយូហ្គោស្លាវីបានទេដូច្នេះវាមិនអាចចេះតែយកបានតាមតែអំពើចិត្តទេគឺគេត្រូវប្រើប្រាស់ច្បាប់ដែលមានសំណេរតាមប្រព័ន្ធច្បាប់ Civil Law ដែលកម្ពុជាជារដ្ឋអធិបតេយ្យមួយហើយជារដ្ឋដែលទទួលយកនៅប្រព័ន្ធច្បាប់ Civil Law នេះមកប្រើប្រាស់ក្នុងកន្ធ័យទី1នោះក៏មានមាត្រា9ដែរមាត្រា9ផងដែរដែលការអនុវត្តច្បាប់លុបចោលបទល្មើសបាទបានន័យថាបទល្មើសខ្លះត្រូវបានលុបចោលដោយក្រមព្រហ្មទណ្ឌ2009ត្រូវតែលុបចោលក្នុងតាមមាត្រា9និងមាត្រា10ការអនុច្បាប់ព្រហ្មទណ្ឌដែលស្រាលឬធ្ងន់ជាងដែលត្រង់នេះឯងដែលសហមេធាវីបានទាញការចាប់អារម្មណ៍ចំពោះអង្គជំនុំជម្រះថាមាត្រា10បានផ្ដល់អត្ថប្រយោជន៍យ៉ាងច្រើនដល់លោកកាំងអិចអ៊ីវហៅដូចចំពោះស្ថានសម្រាររបស់គាត់ក្នុងពេលដែលវត្តមាននៃច្បាប់ក្រមព្រំតាន់ឆ្នាំ2009បានលេចខ្លួនឡើងមកມັນមានសពលភាពបាទមាត្រា31នៃកិច្ចព្រមព្រៀងរវាង UN និងរដ្ឋាភិបាលកម្ពុជាចាត់ទុកដូចជាច្បាប់កម្ពុជាបើយើងយោងតាមមាត្រា31នៃកិច្ចព្រមព្រៀងរវាងអង្គការសហប្រជាជាតិនិងរដ្ឋាភិបាលកម្ពុជាក្នុងការបង្កើតអវតកនេះគឺចាត់ទុកថាច្បាប់នៃកិច្ចព្រមព្រៀងនេះដូចជាច្បាប់កម្ពុជាហើយដូច្នេះក្រមព្រំតាន់ឆ្នាំ2009អត់មានមាត្រាណាមួយមកជំទាស់ឬខ្ទាស់ឬធ្វើនិរាករជាមួយនឹងមេត្រាជាមួយនឹងក្រមព្រំតាន់ឆ្នាំ2009ទេផ្ទុយទៅវិញក្រមព្រំតាន់ឆ្នាំ2009បានបញ្ចូលនៅមេត្រាខ្លះនៃច្បាប់អវតកដូចជាមេត្រា3មេត្រា4មេត្រា5និងមេត្រា6ស្ដីអំពីបរិកិតដែលអំពៀនទៅធ្ងន់ធ្ងរយ៉ាងធ្ងន់ធ្ងរលើសន្ធិសញ្ញាក្រុងហ្សឺណែវឆ្នាំ1949ដូចជាឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិដូចជាឧក្រិដ្ឋកម្មប្រល័យពូជសាសន៍ជាដើមហើយស្ថានទងន់ទោសដែលកំណត់នៅក្នុងក្រមព្រំតាន់ឆ្នាំ2009ក៏ប្រហែលជានឹងធ្ងន់ជាងផងបើធៀបទៅឬក៏ស្មើគ្នាធៀបទៅនឹងច្បាប់អវតកបាទហេតុនេះច្បាប់អវតកនឹងក្រមព្រំតាន់កម្ពុជាឆ្នាំ2009គឺមិនខុសគ្នាទេដោយយោងតាមកិច្ចព្រមព្រៀងរបស់រដ្ឋវិងរដ្ឋាភិបាលកម្ពុជានិងអង្គការសហប្រជាជាតិក្នុងការបង្កើតអវតកនេះឡើងមាត្រាទី12អំស្ដីអំពីនីតិវិធីនិងមាត្រា31គឺថាយើងដែលជឿជាក់ដែលអត់សង្ស័យថាច្បាប់ព្រំតាន់ឆ្នាំ2009គ្របដណ្ដប់លើ ECC នេះបាទលើអវតកដូច្នេះវាគ្មានអ្វីមកជំទាស់ទៅនឹងកន្ធ័យទី1តាមការសន្និដ្ឋានរបស់សហប្រជាជាតិអំពីមាត្រា668ទេអង្គជំនុំជម្រះគួរគប្បីពិចារណាផងដែរទៅនឹងមាត្រា10មាត្រា93 94 95137ដែលត្រូវលើកយកមកពិចារណាជាមូលដ្ឋានច្បាប់កម្ពុជាសម្រាប់បង្គ្រប់ឲ្យចន្លោះប្រហោងរបស់ច្បាប់អវតកស្របតាមមាត្រា12 13នៃកិច្ចព្រមព្រៀងរវាង UN និងរដ្ឋាភិបាលកម្ពុជាដែលទាញចេញពីមាត្រា13នៃសន្ធិសញ្ញាក្រុងហ្សឺណែវចុះថ្ងៃទី12សីហាឆ្នាំ1949ស្ដីអំពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយដែលកំណត់ថាជនគ្រប់រូបមានសិទ្ធិទទួលបានការកាត់ដីបានត្រឹមត្រូវដោយអត់រើសអើងដោយអត់លំអៀងបាទបានន័យថាបើច្បាប់ក្រោយនេះចេញមកហើយមានផលប្រយោជន៍ដល់គាត់វាគ្មានច្បាប់ណាមួយមករារាំងមិនឲ្យគាត់ទទួលផលប្រយោជន៍បានអំពីច្បាប់ថ្មីនោះទេហេតុនេះការលើកយកតនហើយក៏ពីសាលាជំនះក្តីផ្សេងផ្សេងថាត្រូវតែដាក់គុកគាត់អស់មួយជីវិតដូចជានៅយូហ្គោស្លាវីឬសេរ៉ាលេអូនឬក៏រ៉ូវ៉ាន់ដាជារឿងអត់សមហេតុផលតទៅសោះ
ខ្ញុំសូមបញ្ចប់ការឆ្លើយតបចំពោះមេត្រា668ហើយធ្វើសេចក្តីសន្និដ្ឋានតបចំពោះអំពីស្ថានភាពកំណត់ទោសអង្គជំនុំជម្រះសាលាដំបងយល់ឃើញថាស្ថានសម្រាប់ដ៏សំខាន់គឺពិតជាត្រឹមត្រូវពីព្រោះថាតបតាមសារចម្លើយតបរបស់សហព្រះអញ្ញាទៅនឹងបណ្ដាទៅនឹងសារណាបណ្ដឹងសារទុករបស់សហមេធាវីសហព្រះអញ្ញាបាននិយាយឲ្យថាសាលាដំបងអវតកផ្ដល់ស្ថានសម្រាប់ហួសហេតុពេកទៅលើជនជាប់ចោតហេតុនេះខ្ញុំបានទាញចេញថាបើសិនជាសាលាដំបងយល់ឃើញថាជនជាប់ចោតត្រូវទទួលបានស្ថានសម្រាប់នោះគឺដោយសារមានមូលហេតុសំអាងដូចតទៅនេះទី1ជនជាប់ចោតបានចេញមុខប្រឆាំងនឹងពាក្យសម្ដីភូតកុហករបស់ប៉ុលពតនិងថ្លែងប្រាប់ទៅអ្នកកាសែត Netizer ថាស21គឺជារឿងប្រឌិតរបស់សត្រូវចាស់វៀតណាមឯដូចធ្វើសក្តិកម្មនិយាយថាស21ពិតជាមានអធិភាពកម្មរបបកម្ពុជាប្រជាធិបតេយ្យប្រកាសមែនហើយប៉ុលពតសនសេននឹងនួនជាអ្នកទទួលខុសត្រូវខ្ពស់បំផុតទីជនជាប់ចោតសហការយ៉ាងល្អដល់សាលាចម្រះក្តីសាលាដំបងអបតកនិងសម្ដែងវបដិសារីចំពោះអង្គតកម្មកើតឡើងនៅស21 3ជនជាប់ចោតបំពេញការងារស្ថិតនៅក្រោមការបង្ខិតបង្ខំពីសុនសេនពីអចិន្ត្រៃយ៍និងពីតាម៉ុក4ជនជាប់ចោតប្រព្រឹត្តសកម្មភាពនៅស21ស្ថិតនៅក្រៅឆន្ទៈរបស់ខ្លួននិងអស់សង្ឃឹម5អ្នកចិត្តសាស្ត្រវាចម្លែកថាដូចធ្វើសមរកម្មអាចធ្វើសមរកម្មចូលក្នុងសង្គមវិញបាន6ជនជាប់ចោតធ្វើសកម្មភាពដែលអត់ជំរឹះក្នុងលក្ខខណ្ឌដែលខ្លួនក៏អាចខ្លាចជាអ្នកទោសប្រហារជីវិតទាំងគ្រួសារនៅស21ដូចជាណាតនិងកម្មាភិបាលខ្មែរក្រហមដតីទៀតដូចជាវ៉នវ៉េតក៏នឹងកុយធួន7ប្រវត្តិនៃកប្រវត្តិកាលនៃជនជាប់ចោតជាមនុស្សល្អនិងមានការអប់រំល្អ8ជនជាប់ចោតជាយាមរារាំងបាត់ល្មើសរំលោភនារីនៅស21មានមួយករណីដោយរាយការណ៍ទៅសុនសេនដែលជាអ្នកធ្វើការសម្ដែងចិត្តតែបរាជ័យហើយខ្លួនសម្ដែងចិត្តបដូរអ្នកទោសស្រីអ្នកទោសស្រីឲ្យអ្នកសួរចម្លើយស្រីសួរវិញនេះជាការព្យាយាមបញ្ជាឲ្យបានជាអតិបរមាតាមតែអាចធ្វើបាននៅអ្វីដែលគាត់បញ្ចង់បញ្ឈប់អកតកម្មនៃកាកនៅស21 9ជនជាប់ចោតព្យាយាមដោះលែងអ្នកទោសនៅស21តែបរាជ័យហើយក៏ធ្លាប់ជោគជ័យក្នុងការដោះលែងអ្នកទោសនៅស21ដែរគឺក្រុមជនជាតិភាគតិចវៀតណាមហ្វរ៉ូដោយមានការអនុញ្ញាតពីប៉ុលពតតាមរយៈប៉ង់ហៅឈឹមសំអោក10ជនជាប់ចោតមានចេតនាជួយជ្រោមជ្រែងអវតកដោយស្មោះស្ម័គ្រនិងកិរិយាល្អដល់គ្រប់សម្បទានទាំងអស់ជាមួយភាគីបណ្ដឹងរដ្ឋប្រវេណីភាគីដើមបណ្ដឹងរដ្ឋប្រវេណីព្រះរាជអាជ្ញាចក្រមនិងសហគមន៍កម្ពុជា11សកម្មភាពឧក្រិដ្ឋកម្មកើតនៅស21គឺកើតឡើងដោយសារបញ្ជាថ្នាក់លើរបស់គាត់គឺសុនសេននួនជាប៉ុលពតនិងក្រុមអចិន្ត្រៃយ៍ហើយជនជាប់ចោតក៏ព្យាយាមសុំចេញពីមន្ទីរ21ទៅកាន់ការងារឧស្សាហកម្មដែលជាផ្នែកស៊ីវិលមិនពាក់ព័ន្ធផ្នែកសន្តិសុខនិងបទឧក្រិដ្ឋដែលខ្លួនស្អប់ខ្ពើមតែត្រូវបានដាក់លើគៀបសង្កត់ឲ្យអនុវត្ត12ជនជាប់ចោតជាថ្នាក់ទីបំផុតនៃសាខាបកកុម្មុយនីសកម្ពុជាក៏ដូចជារចនាសម្ព័ន្ធរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យ13ជនជាប់ចោតធ្លាប់រងការរិះគន់ពីបំណងបញ្ឈប់សកម្មភាពសួរចម្លើយនៅគុកស21តាមសេចក្តីប្រកាសជាទូទៅរបស់ប៉ុលពតតែនួនជាប្រឆាំងនិងគម្រាមកំហែងឲ្យបន្តជាលទ្ធផលជនជាប់ចោតអស់សង្ឃឹមនិងបោះបង់ការងារចោលដោយឥតដោយដេករងចាំថ្ងៃស្លាប់14ជនជាប់ចោតត្រូវបានបោះបង់ចោលដោយរបបកម្ពុជាប្រជាធិបតេយ្យនៅពេលកងទ័ពវៀតណាមវាលោកចូលមកដល់ទីក្រុងភ្នំពេញនិងបន្តការស្ដីសិទ្ធិបន្ទោសជាបន្តទៀតនៅពេលដែលភៀសខ្លួនដល់សំឡូតនេះជាការបង្ហាញឲ្យឃើញថាឋានៈនឹងទួលនីតិរបស់គាត់ឬការងាររបស់គាត់ប្រព្រឹត្តទៅដោយកាយឆន្ទៈរបស់គាត់និងដោយការប្រងើយកន្តើយរបស់ពីថ្នាក់លើនឹងមិនផ្ដល់តម្លៃដល់គាត់ទេប៉ុន្តែវាជាជំរឿនរវាងកាតព្វកិច្ចហើយនឹងជីវិតវាគ្មានទាល់តែសោះនឹងការជំរឿនមួយឲ្យដូចនៅក្នុងពេលដែលគាត់កំពុងតែអនុវត្តបទកិច្ចដែលកើតនៅគុកទួលស្លែងបើបំនោះទេប្រសិនបើសិនជាយើងជាចក្រមឬក៏ជាព្រះអញ្ញាជាមេធាវីជាអស់លោកទាំងអស់ដែលខំមានវត្តមាននៅថ្ងៃនេះជាដូចនៅក្នុងសភាពការនៅឆ្នាំ1975ហើយដែលត្រូវសុនសេនបញ្ជាឲ្យធ្វើតាយើងនឹងសម្រេចចិត្តយ៉ាងដូចម្ដេចទំនងជាប្រហែលជាដូចតែគ្នានឹងវាមិនលើសពីនេះទេជាពិសេសដូចគឺជាប្រធានកងវរៈស្នាធំដែលជាផ្នែកមួយនៃកងទ័ពត្រូវតែស្ដាប់បទបញ្ជាមេបញ្ជាការជាន់ខ្ពស់របស់ខ្លួនហើយបទបញ្ជា
នឹងអង្គការវិន័យរបស់របបកម្ពុជាប្រជាធិបតេយ្យដែលចេញពីបកកុម្មុយនីកម្ពុជាគឺជាវិន័យដែលមិនអាចបំពានបានការបំពានវិន័យរបស់របបកម្ពុជាប្រជាធិបតេយ្យមានទោសស្មើនឹងស្លាប់ខ្លួនឯងព្រមទាំងគ្រួសារដោយជាកម្មាភិបាលជាន់ខ្ពស់ខ្មែរក្រហមផ្សេងផ្សេងទៀតដីទៀតដែរហើយនេះសរុបសេចក្តីទៅជន់ចប់ចោលប្រព្រឹត្តសកម្មភាពនៅស21ក្រោមការបង្ខិតបង្ខំខ្លាំងហួសហេតុគ្មានជំរឿសរវាងសារធននិងអតបកិច្ចនឹងថាការងារត្រូវបានកំហិតជាចារីក្នុងការទទួលបញ្ជាពីតលើមកផ្សព្វផ្សាយដល់ថ្នាក់ក្រោមនិងធ្វើរបាយការណ៍សម្យោគលើចម្លើយសារភាពដល់ថ្នាក់លើវិញតែប៉ុណ្ណោះជន់ចប់ចោលមិនបានសម្ដែងសកម្មភាពអក្រက်កាចសាហាវយងខ្នងដោយផ្ទាល់ដាក់ដោយផ្ទាល់ដល់ជនរងគ្រោះនោះទេហើយក៏មិនដែលមិនមែនជាអ្នកដាក់បញ្ជាឲ្យសម្លាប់មនុស្សតាមសេចក្តីសម្រេចចិត្តរបស់ខ្លួននោះទេរាល់បញ្ជាសម្លាប់មនុស្សនិងធ្វើទារុណកម្មនៅគុកទួលស្លែងគឺជាសិទ្ធិប្រទានរបស់សុនសេននិងនួនជាតែប៉ុណ្ណោះជនរងគ្រោះក៏ធ្លាប់ទទួលគម្រាមការគម្រាមកំហែងពីតាម៉ុកជាឃាតករល្បីឈ្មោះថាមិនចេះប្រើដូចព្រោះដូចតែងតែតវ៉ាសូមឲ្យដោះលែងអ្នកទោសនៅម-13អមលាំងហេតុនេះយើងអាចធ្វើសេចក្តីសន្និដ្ឋានខ្លីថាជនជាប់ចោទរងការគាបសង្កត់ឲ្យប្រព្រឹត្តសកម្មភាពនេះខ្លាំងហួសហេតុពេកគឺគម្រាមកំហែងដល់អាយុជីវិតខ្លួននិងក្រុមគ្រួសារជនជាប់ចោទប្រព្រឹត្តសកម្មភាពក្រៅចន្ទៈរបស់ខ្លួនឯងសត់សាតដោយគ្មានជំរឿសជនជាប់ចោទសម្ដែងនៅបបដិសរីនិងមានអកប្បកិរិយាកែប្រែអាចធ្វើសមរណកម្មចូលក្នុងសង្គមវិញបានជនជាប់ចោទមិនដែលទទួលអត្ថប្រយោជន៍ពីសកម្មភាពរបស់ខ្លួនរួមទាំងបនស័កនិងលៀបការក្រៅពីការគម្រាមកំហែងគ្រោះថ្នាក់ដល់ជីវិតនិងគ្រួសារឡើយជនជាប់ចោទដល់សកម្មភាពបំភ្លឺដល់ផុសតាងនានាដោយស្មោះត្រង់ចិត្តផ្ចង់ជួយដល់អង្គជំនុំជម្រះនិងប្រវត្តិសាស្ត្រពិតនៃរបបកម្ពុជាប្រជាធិបតេយ្យធ្វើឲ្យសង្គមជាតិនិងអន្តរជាតិលែងភាន់ច្រឡំនិងជួយទប់ស្កាត់កុំឲ្យមានការកាត់ក្តីច្រឡំនិងរារាំងកុំឲ្យរបបប្រៃផ្សៃនេះកើតសារជាថ្មីឡើងវិញបានទោះបីជាទទួលស្ថានសម្រាលយ៉ាងនេះក្តីក៏អង្គជំនុំជំនះសាលាដំបងនៅតែកាត់ក្តីប្រឆាំងនឹងជនជាប់ចោទដ៏អយុត្តិធម៌ប្រឆាំងនឹងមាត្រា95នៃច្បាប់ព្រហ្មទណ្ឌកម្ពុជាដែលកំណត់ថាកាលបើជនជាប់ចោទត្រូវទទួលទោសគុកអស់មួយជីវិតហើយទទួលស្ថានសម្រាលទោសនោះទោសកំណត់ទោសត្រូវកំណត់ពី15ឆ្នាំទៅ30ឆ្នាំតែអង្គជំនុំជំនះសាលាដំបងបានដាក់ទោសដូចដល់ទៅ35ឆ្នាំហើយលើសការកំណត់ដល់ទៅ5ឆ្នាំតាមពិតទៅទោសនេះកំណត់ត្រឹមអបបរមានៃស្ថានសម្រាលទោសដែលផ្ដល់ដោយអង្គជំនុំជំនះស្របតាមមាត្រា95នៃច្បាប់ព្រហ្មទណ្ឌកម្ពុជាត្រឹមតែ15ឆ្នាំគឺគ្រប់គ្រាន់ណាស់ទៅហើយហើយវាផ្ដល់យុត្តិធម៌ដល់ជនជាប់ចោទដែលជាជនរងគ្រោះទ្វេពីការគំរាមកំហែងបង្ខំនៃបកកុម្មុយនីសកម្ពុជានិងរបបកម្ពុជាប្រជាធិបតេយ្យផងដែរនឹងថែមទាំងការផ្ដន្ទាទោសលើចំនួនកំណត់តាមមាត្រា5នៃច្បាប់ព្រហ្មទណ្ឌកម្ពុជាស្ដីពីកិច្ចស្ថានសម្រាដល់ទៅ5ឆ្នាំថែមទៀតការផ្ដន្ទាទោសបែបនេះនឹងបង្កការស្អប់និងការភ័យខ្លាចពីជនជាប់ចោទដទៃទៀតលែងអាចសហការជាមួយអង្គជំនុំជម្រះជាបន្តទៅទៀតបានការកាត់ក្តីបែបនេះក៏ប្រឆាំងទៅនឹងគោលការណ៍ជាសកលស្ដីពីការទទួលបាននៃការកាត់ក្តីត្រឹមត្រូវសម្រាប់ជនគ្រប់រូបហើយអាចបង្ហាញដល់សហគមន៍ជាតិនិងអន្តរជាតិថាការកាត់ក្តីនេះគឺជាវេទិកានៃការសងសឹកគ្នាឬជាយុទ្ធធររបស់អ្នកឈ្នះដល់អ្នកចាញ់ករណីទទួលបានស្ថានសម្រាកំណត់ទោសលើសពី15ឆ្នាំលើសពីកំណត់ទោសពី15ទៅ30ឆ្នាំអង្គជំនុំជម្រះទទួលនឹងការគៀបសង្កត់ពីសម្ពាធបរិយាកាសសង្គមនិងសហប្រាជ្ញាបានផ្ដន់ទាទោសលើកំណត់ស្ថានសម្រាប់ដល់15ឆ្នាំនេះគឺការកាត់ក្តីតាមទំនឹងចិត្តសហប្រាជ្ញានិងប្រព័ន្ធសັບផ្សាយបានធ្វើគឺការគៀបសង្កត់តាមរយៈការបង្ហាញរូបភាពកាចសហាយប្រិយផ្សាយដល់អង្គជំនុំជម្រះដែលជាអត្តពលមិនល្អដល់ទឹកចិត្តរបស់ចក្រមការដែលសហប្រាជ្ញាលើកឡើងពីការខកខានផ្ដន់ទាទោសចានមុខគឺពឹងផ្អែកលើយថាធិការបទល្មើសសហជាតិធម្មតានិងមិនពឹងផ្អែកលើយថាធិការបទល្មើសអកតកម្មប្រឆាំងមនុស្សជាតិស្របតាមមាត្រា183នៃក្រមព្រហ្មទណ្ឌកម្ពុជាទេឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិមានឃាតកម្មការសម្លាប់រង្គាលការធ្វើឲ្យទៅជាទាសករការនិរទេសឬជំលះដោយបង្ខំការដាក់ពន្ធនាគារឬគ្រប់រូបភាពដទៃទៀតនៃការដកហូតយ៉ាងធ្ងន់ធ្ងរនៅសិទ្ធិសេរីភាពដោយបំពានទៅលើបទបញ្ញត្តិគ្រឹះនៃនីតិអន្តរជាតិការធ្វើទារុណកម្ម
ការចាប់បង្ខំសេពសន្តិវៈការធ្វើទាសកម្មខាងផ្លូវភេទបេសកកម្មដោយបង្ខំការមានគោដោយបង្ខំវិច្ឆិកម្មដោយបង្ខំនិងគ្រប់រូបភាពផ្សេងទៀតនៃអំពើហិង្សាខាងផ្លូវភេទដែលមានទម្ងន់ប្រហាក់ប្រហែលគ្នាការធ្វើទុកបុកម្នេញលើក្រុមឬសមូហភាពដោយមូលហេតុនយោបាយពូជសាសន៍ក្រុមជាតិជាតិពុនវប្បធម៌សាសនាឬភេទការធ្វើឲ្យបាត់ខ្លួនដោយបង្ខំការអនុវត្តនយោបាយប្រកាន់ពូជសាសន៍ជាប្រព័ន្ធតាមបែបអបថេតគ្រប់អំពើអនុធម៌ផ្សេងទៀតដែលបង្កឲ្យមានការឈឺចាប់យ៉ាងខ្លាំងឬរងការប៉ះពាល់យ៉ាងធ្ងន់ធ្ងរទៅលើរូបបូរណភាពខាងរូបកាយតាមមាត្រា188នេះបានន័យថាទោះបីជាយ៉ាងណាក៏ដោយទោសទាំងអស់ដែលបានរៀបរាប់ត្រូវបានផ្ដន់ទាទោសជាប្រភេទទោសស្រូបយកបាទគឺកំណត់ត្រឹមតែបើសិនជាប្រព្រឹត្តចំអង្គការប្រជាមនុស្សជាតិនេះគឺទោសដល់ទៅមួយជីវិតនេះបើតាមក្រមព្រហ្មទណ្ឌ2009ប៉ុន្តែនៅក្នុងក្រមនៅក្នុងច្បាប់អវតកត្រូវជាប់ពន្ធនាគារពី5ឆ្នាំដល់អស់មួយជីវិតហេតុនេះតុលាការត្រូវថ្លឹងថ្លែងពិចារណាអំពីស្ថានសម្រាលដែលច្បាប់ថ្មីគួរបានផ្ដល់ហើយដែលគួរនឹងផ្ដល់ដល់ជនជាប់ចោតដែលមានលក្ខខណ្ឌដូចបានរៀបរាប់ខាងលើមិនមែនមានន័យថាទោសនីមួយនីមួយនៅក្នុងអង្គការប្រជាជាតិនេះត្រូវគេយកមកលំអិតក្នុងយុទ្ធនាការច្បាប់ជាតិហើយធ្វើជាទោសបោកដើម្បីបង្ហាញឲ្យទោសនេះកាន់តែធំឡើងទេពីព្រោះវាអស់ហើយតាមទោសមួយជីវិតបាទហើយដូច្នេះការដាក់ទោសបើសិនជាបានស្ថានសម្រាលត្រូវតែគោរពតាមវិធាននៃស្ថានសម្រាលដោយមិនត្រូវលើសពី30ឆ្នាំទេយ៉ាងច្រើនបំផុត30ឆ្នាំគឺកំណត់ទោសពី15ទៅ30ឆ្នាំការទទួលស្ថានសម្រាលហើយបែរជាផ្ដន់ទោសលើស5ឆ្នាំវិញនេះហើយគឺជាការរំលោភបរិស្ថានបាទសូមអរគុណលោកកាសវុធមានអីបន្ថែមឬក៏អត់ទេសូមគ្រប់តឡាការខ្ញុំអត់មានអីបន្ថែមទៀតទេសូមអរគុណបាទអញ្ចឹងសូមលោកចក្រមមានសំណួរសូមជួយសួរដល់មេធាវីការពារក្តីបាទគេឡូI have a question to the defense counsel. ចៅក្រមនៅគជាខ្ញុំមានសំណួរសួរទូមេទេវីការពារក្តី Article 95ទៅនឹងមាត្រា95 the 2009 penal code នៃក្រមប្រំតនឆ្នាំ2009 You are all our statement just now តាមរយៈសារណាបតមករបស់លោកដែលទៅលើកឡើងសម្ញមិញនេះគឺលោកបានស្នើសុំថាស្នើសុំឲ្យអង្គជំនុំជម្រះតឡាការកំពូល sentence the accused ថាត្រូវតែផ្ដន់ទោសជនជាប់ចោត somewhere between 15 ចន្លោះ 30 years 15ឆ្នាំទៅ30ឆ្នាំ this provision ដោយសំអាងទៅលើបទបញ្ញត្តិនៃមាត្រានេះឯង this provision បទបញ្ញត្តិនេះ seems to say that I read if the penalty incurred for offense is life imprisonment the judge granting the benefit of mitigating circumstances may impose a sentence of between 50 and 30 years imprisonment 15 ឆ្នាំUsually, 30ឆ្នាំ the word may តាមធម្មតាពាក្យ is interpreted ត្រូវបានបកស្រាយថា giving discretion ជាកាប់ឆន្ទៈរបស់ to behave on that basis or not សំអាងទៅលើមូលដ្ឋាននេះ if so ឬក៏យ៉ាងណានោះ the article ប្រសិនបើដូច្នេះមែន95មាត្រា95នៃក្រមព្រហ្មទណ្ឌនេះ the chamber ហាក់ដូចជាផ្ដល់លទ្ធភាពឲ្យអង្គជំនុំជម្រះតុលាការកំពូលនៅក្នុងរឿងដីនេះ whether to ត្រូវប្រើឆន្ទានុសិទ្ធិរបស់ខ្លួន consider the mitigating circumstances ដើម្បីពិចារណាទៅលើស្ថានសម្រាលទោសទាំងឡាយឬក៏យ៉ាងណានោះនឹងការដាក់15 and 30ពន្ធនាគារចន្លោះពី15ឆ្នាំទៅ30ឆ្នាំឬក៏យ៉ាងណានោះ interpret this wording in លោកមេតវិការពារក្តីកំណត់ទម្ងន់ពាក្យពេចន៍នេះយ៉ាងដូចម្តេចដែរ
សូមអញ្ជើញលោកមេធាវីបាទសូមអរគុណសម្ពោធសំណួររបស់លោកចក្រមនៅកូជីបាទគឺថាអ្វីដែលខ្ញុំបានលើកឡើងវាគួបផ្សំដោយមេត្រា93 94និង95បាទជាមេត្រាចុងក្រោយដូច្នេះបើសិនជាតាមការសន្និដ្ឋានរបស់សហប្រញ្ញានោះគាត់សន្និដ្ឋានមាន2ផ្លូវទី1ដំបូងឡើយគាត់សន្និដ្ឋានថាគាត់ប្តឹងសុំឲ្យដាក់គុកអស់មួយជីវិតបើដាក់គុកឲ្យមួយជីវិតខ្ញុំបានសន្និដ្ឋានថាដោយសារដំបូងបានផ្ដល់ស្ថានសម្រាលរួចទៅហើយតាមការសន្និដ្ឋានរបស់សហប្រញ្ញាបើសិនជាផ្ដល់ស្ថានសម្រាលតាមមាត្រា9យើងមានតែពិនិត្យមើលមាត្រា93 94និង95ហើយបើសិនជាគេនិយាយថាផ្ដល់ស្ថានសម្រាលបានន័យថាដាក់គុកអស់មួយជីវិតស្ថានសម្រាលគឺវានៅចន្លោះពី15ទៅ30ឆ្នាំគឺអាចបាទគឺអាចនៅចន្លោះហ្នឹងឯងវាពិតណាស់ដោយតែសំណួររបស់លោកចក្រមនៅកូជីដែរបាទគឺថាជាចន្ទានុសិទ្ធិរបស់លោកចក្រមប៉ុន្តែខ្ញុំបានបង្ហាញតន្លហីកពីអ្វីគ្រប់យ៉ាងដែលជាមូលដ្ឋាននៃការពិចារណាសម្រាប់ចក្រមនៃអង្គជំនុំជម្រះតុលាការកំពូលក្នុងការកំណត់ទោសដែលថាគួរតែកំណត់អបអបរមាត្រឹម15ឆ្នាំបានហើយពីព្រោះថាមូលហេតុដែលលើកឡើងនោះវាសំលមមនឹងឲ្យគាត់ទទួលបានទោសត្រឹមអបអបរមាបានហើយបាទតែប៉ុណ្្នឹងឯងបាទសូមជួយលោកចៅក្រមមីឡាតI do not recall anything in the ខ្ញុំមិនចង់រំលឹកឡើងវិញ Supreme Court Chamber ដែលថាអង្គជំនុំជម្រះតុលាការកំពូល What Supreme Court Chamber has said from this bench that would indicate that we have accepted the mitigating circumstances that need to ស្ថានសម្រាលទោសដែលយើងបានដែលត្រូវបានទទួលយកនោះ But we are certainly aware that the trial chamber found ប៉ុន្តែយើងបានដឹងថាសាលាដំបងបានរកឃើញថាមានស្ថានសម្រាលទោសនេះ immediatelyrespond to the council but I was wondering that neither party does make any suggestion on how we should approach the scenario in case we find this autonomous convictions for underlying acts of persecution I understand that the defense did not argue this issue on substance. But still the question is to be decided. What if we were to endorse the prosecutor's request to find specific, to enter into specific convictions, and how then the punishment should be calculated? Perhaps, given that we have some time, the parties would like to respond to this question. អាចមានការឆ្លើយតបទៅនឹងចំណុចនេះសូមអរគុណសូមឆ្លើយតបចំពោះសំណួររបស់ចក្រមខ្ញុំមិនឆ្លើយវែងទេព្រោះថាវាមិនមែនជាគោលចំហរបស់សាក់មេតាវីទេដែលតាមកូនក្តីរបស់ខ្ញុំគឺគាត់មិនចង់ឆ្លើយតបទៅនឹងការដេញដោលពីទោសទោសទៅសោះព្រោះថាអ្វីដែលបកគាត់បានសារភាពគាត់បានសារភាពរួចអស់ទៅហើយប៉ុន្តែវាជាជំរឿសមួយដែលថាយើងគួរឆ្លើយវាល្អជាងមិនឆ្លើយតបខ្ញុំក៏អរគុណចំពោះចក្រមដែលបានផ្ដល់ឱកាសឲ្យខ្ញុំឆ្លើយតបបាទថាវាជាចន្ទានុសិទ្ធិរបស់ចក្រមជាការពិតមែនក្នុងការជ្រើសរើសយកចំណុចណាមួយនៃការកណីតោសដែលស្ថិតនៅចន្លោះពី15ឆ្នាំទៅ30ឆ្នាំពីព្រោះថាវាទទួលបាននៅស្ថានសម្រាលនៅក្នុងច្បាប់អបតកអត់មាននិយាយពីស្ថានសម្រាលទោសទេថាតើវាស្ថិតនៅក្នុងចន្លោះពីប៉ុន្មានឆ្នាំដល់ប៉ុន្មានឆ្នាំក៏ប៉ុន្តែនៅក្នុងក្រមពំតនកម្ពុជាឆ្នាំ2009មាត្រា95បាននិយាយច្បាស់អំពីមាត្រា93 94និង95បាននិយាយយ៉ាងច្បាស់អំពីស្ថានសម្រាលទោសបើទោសជាបីជាក្នុងការកំណត់ទោសដោយតុលាការសាលាដំបងដាក់ទោស35ឆ្នាំប្រសិនបើទទួលបានស្ថានសម្រាលនៅចន្លោះទោសពី10ទៅ35ឆ្នាំបែបនេះស្ថានសម្រាលទោសដែលបានទទួលហើយត្រូវបានទោសអំឡុងប្រហែលជា2ឆ្នាំតែប៉ុណ្ណោះហេតុនេះហើយខ្ញុំមិនដឹងថាតើ
ការដាក់ក្តីកាត់ក្តីរបស់សាលាដំបងដាក់ទោស35ឆ្នាំនេះគិតស្ថានសម្រាលហើយឬនៅទេបើសិនជាថាទទួលបានស្ថានសម្រាលគឺគេពឹងផ្អែកលើមេត្តាទីប៉ុន្មានដែលយកការកំណត់ទោស35ឆ្នាំដែលពឹងផ្អែកលើមេត្តាទីប៉ុន្មានបើពឹងផ្អែកតាមមេត្តាទី95គឺការដាក់ទោសនេះធ្ងន់លើស្ថានសម្រាលដែលគេផ្ដល់ឲ្យហើយគឺលើសដល់15ឆ្នាំឯណោះពីព្រោះមេត្រា95និយាយថាការផ្ដល់ស្ថានសម្រាលបើសិនជាជាប់គុកអស់មួយជីវិតទៅបានទទួលស្ថានសម្រាលគឺទោសតែពី15ទៅ30ឆ្នាំទេដូច្នេះខ្ញុំបានសន្និដ្ឋានថាបើសិនជាចៅក្រមមានឆន្ទានុសិទ្ធិក្នុងការកំណត់ទោសអបតិបរមានៃស្ថានសម្រាលគួរគប្បីទៅត្រឹម30ឆ្នាំតែបើសិនជាយល់ឃើញថាគាត់ជាប្រព្រឹត្តអំពើល្អនោះបើសិនបើជាចៅក្រមជឿជាក់តាមការពុះអាអាងនិងការផ្ដល់សក្ខីកម្មដោយជនជាប់ចោតព្រមទាំងមេធាវីការពារជនជាប់ចោតហើយផ្ដល់ស្ថានសម្រាលដល់គាត់មែននោះវាគួរតែនៅចន្លោះត្រឹមតែ15ឆ្នាំអបបរមាបាទពីព្រោះថាគាត់ជាអ្នករងគ្រោះពីសាលាជំនះក្តីផងដែរមិនមែនពីអង្គចំនួនជំនះទេគឺពីក្រុមអាយកាដែលប្រើប្រាស់ស្តង់ដារទ្វេដូចតែយើងបានលើកឡើងពីម្សិលមិញអញ្ចឹងគឺស្តង់ដារទ្វេគឺពួកអ្នកគុក195ទៀតអត់កាត់ទោសទេគឺគាត់កាត់ទោសតែគាត់ម្នាក់ឯងដូច្នេះគាត់រងគ្រោះទ្វេក្នុងរបបកម្ពុជាប្រជាធិបតេយ្យគាត់ក៏រងគ្រោះមួយផ្នែកហើយតែផ្នែកស្មារតីហើយក្រោយមកយើងរងគ្រោះដោយសារការកាត់ក្តីនៅទីនេះប្រះស្តង់ដារទ្វេទៀតផងនេះហើយជាចំណុចចម្បងដែលខ្ញុំទាញការចាប់អារម្មណ៍របស់អង្គជំនុំជម្រះមេត្តាផ្ដល់នូវយុត្តិធម៌ដែលយើងជឿតែទៅលើមនសិការវិជ្ជាជីវៈទៅលើចំណេះដឹងច្បាប់ការអរំនិងសន្តានចិត្តរបស់អស់លោកដែលមិនប្រាប់ប្រាស់បេះដូងក្នុងការជំនុំជម្រះក្តីនៅទីនេះនឹងផ្ដល់ស្ថានសម្រាលដល់សំរុំដល់គាត់ដែលមិនលើសពីស្ថានសម្រាលដូចដែលគេប្រាប់ប្រាស់នៅស្រាដំបងអបតកទេបាទសូមអរគុណចំពោះសំណួររបស់អ្នកស្រីចក្រមបាទខ្ញុំសូមមានសំណួរមួយតទៅលោកសហមេធាវីសូមលោកសហមេធាវីការពារជនជាប់ចោតបំភ្លឺបន្តិចតទៅបញ្ហាមិញនេះគឺខាងសហប្រាជ្ញាក៏បានលើកឡើងអំពីមាត្រា168នៃក្រមព្រហ្មទណ្ឌដែលថាក្នុងកថាខណ្ឌ3នេះគឺគាត់យល់ថាជាច្បាប់ ECC នេះគឺជាច្បាប់មានដែលមានចរិតពិសេសដូច្នេះហើយគាត់យល់ថាមិនត្រូវបានយកមកប្រើប្រាស់នៅច្បាប់ក្រមព្រហ្មទណ្ឌឆ្នាំ2009ទេដូច្នេះតាមទស្សនៈរបស់លោកនៅលោកយល់ថាយ៉ាងម៉េចដែរតើនឹងបញ្ហាចរិតពិសេសនេះបាទសូមអរគុណលោកប្រធានបាទខ្ញុំសូមឆ្លើយតបទៅនឹងសំណួរនេះតាមពិតខ្ញុំឆ្លើយជាទូទៅរួចហើយគឺថាតាមមាត្រា668នៃក្រមព្រហ្មទណ្ឌកម្ពុជាឆ្នាំ2009កថាខណ្ឌទី3និយាយអំពីករណីច្បាប់ព្រហ្មទណ្ឌពិសេសណាចរិតដែលមានចរិតពិសេសណាមួយនោះបានន័យថាប្រសិនបើច្បាប់នោះវាភ្ជាប់ដោយកថាខណ្ឌទី1បានន័យថាច្បាប់ព្រហ្មទណ្ឌពិសេសនោះមានលក្ខណៈផ្ទុយពីក្រមព្រហ្មទណ្ឌកម្ពុជាឆ្នាំ2009ទើបបានក្រមព្រហ្មទណ្ឌកម្ពុជាឆ្នាំ2009នេះមិនគ្របដណ្ដប់ទៅលើវាផ្ទុយទៅវិញច្បាប់អវតកដែលមានចរិតពិសេសចរិតលក្ខណៈដោយឡែកនិយាយដោយឡែកនឹងពិសេសมันបានមានភាពផ្ដោតភាពចម្រងចម្រាស់ដល់ច្បាប់ក្រមព្រហ្មទណ្ឌកម្ពុជាឆ្នាំ2009ទេផ្ទុយទៅវិញក្រមព្រហ្មទណ្ឌឆ្នាំ2009បានស្រង់យកចំណែកខ្លះនៃច្បាប់អវតកនេះដាក់បញ្ចូលផងដោយតែខ្ញុំបានលើកឡើងហើយគឺមាត្រា3មាត្រា4មាត្រា5និងមាត្រា6បាទសូមអរគុណអញ្ចឹងបានន័យថាវាអត់មានទាស់គ្នាទេទាល់តែទាស់គ្នាបានគេមិនឲ្យប្រើបើច្បាប់អវតកនេះមានទាស់គ្នាឯណាជាមួយក្រមព្រហ្មទណ្ឌ2009ហើយកិច្ចប្រឹងប្រែងកម្ពុជានិងអង្គការសហប្រជាជាតិមាត្រាទី12ស្ដីអំពីនីតិវិធីមាត្រា31ស្ដីពីការអនុវត្តច្បាប់បានចែងយ៉ាងច្បាស់ថាឲ្យអនុវត្តដោយច្បាប់កម្ពុជាដូច្នេះរាល់បទដ្ឋានច្បាប់កម្ពុជាទាំងអស់ត្រូវតែយកមកប្រើប្រាស់នៅអវតកនេះឲ្យអស់លទ្ធភាពមុននឹងឈានទៅរកច្បាប់អន្តរជាតិផ្សេងផ្សេងដើម្បីមកបង្រ្គប់បាទហើយប្រភពនៃច្បាប់អន្តរជាតិនោះទៀតសោតតាមមាត្រា12នៃកិច្ចប្រឹងប្រែងរាជកម្ពុជារដ្ឋនឹងអង្គការសហប្រជាជាតិនឹងមេត្រា31គឺបានកំណត់ថាប្រភពច្បាប់អន្តរជាតិហើយបើយើងបូកន័យទាំងពីរប្រភពច្បាប់អន្តរជាតិប្រភពច្បាប់ជាតិដែលជាច្បាប់កម្ពុជាជ
ជាច្បាប់ស៊ីវិលនោះគឺថាគេត្រូវឲ្យអនុវត្តតែទៅលើសន្ធិសញ្ញាអនុសញ្ញានិងកិច្ចព្រមព្រៀងទេគឺមិនអនុវត្តទៅលើច្បាប់ដែលកើតឡើងដល់ករណីយុទ្ធសាស្ត្រដូចជានៅយកការសម្បត្តិចិត្តនៅយូហ្គោស្លាវីឬសេឡារីអូនឬរ៉ូវ៉ាន់ដាមកពិភាក្សាឡើយបាទសូមអរគុណខ្ញុំសូមបន្តសំណួរមួយទៀតដែលតកតើរំបញ្ហាការកំណត់ទូទាំងដែរគឺសំខាន់គឺចំណុចមួយដែលថានៅក្នុងច្បាប់ EOVTOC នឹងគឺយើងមានមាត្រា39ថ្មីនឹងគឺចែកអំពីការកំណត់ទោសពី5ឆ្នាំរហូតដល់អស់មួយជីវិតហើយនៅក្នុងក្រមព្រហ្មទណ្ឌឆ្នាំ99ឆ្នាំ2009នេះគឺមានតកតងនៅកន្ធ6អវសានបញ្ញត្តិនឹងគឺយើងនិយាយនៅក្នុងមាត្រា671អាចលោកអាចបើកមើលនៅក្នុងក្រមនៅក្នុងនឹងលោកពីនិតមើលថានៅក្នុងនេះគឺគេដាក់ថានិរាករនឹងការអនុភាពនិងអនុភាពនៃបទបញ្ញត្តិព្រមព្រមតនពីមុនហើយនៅក្នុងនេះគឺយើងឃើញថាច្បាប់មាត្រា671នឹងអត់បានដាក់ឲ្យច្បាប់អវតកនឹងចូលជានិរាករទេហើយលើសពីនេះទៀតគឺនៅក្នុងមាត្រានឹងក៏បានចែងថាបទបញ្ញត្តិនេះគេអាចអនុវត្តរហូតបានចឹងតកតងបញ្ហាការកំណត់ទោសនឹងលោកអាចយល់យ៉ាងម៉េចថាយើងតឡាការគឺមានឆន្ទៈនុសិទ្ធក្នុងការប្រើប្រាស់មាត្រា39ថ្មីនឹងឬក៏ត្រូវតែប្រើប្រាស់នៅមាត្រា95ដូចជាយោបល់របស់លោកមិញនេះតាមទៅមាត្រា671នារីកតែច្បាប់ព្រមតនណាដែលត្រូវនារីកទេឧទាហរណ៍ដូចជាច្បាប់អុនតៈដែលយើងបានដឹងទាំងអស់គ្នាបាទដូចជាច្បាប់ដែលបន្សល់ទុកដោយអតីតសាធារណរដ្ឋប្រជាមិត្តកម្ពុជានិងច្បាប់ព្រហ្មទណ្ឌនានាដែលមានចរិតផ្ទុយពីក្រមព្រហ្មទណ្ឌ2009ប៉ុន្តែច្បាប់អវតកវាមិនបានមានលក្ខណៈចរិតផ្ទុយទេហើយវាបានកំណត់ដូចនៅក្នុងមាត្រា668អញ្ចឹងបានន័យថាបើមានការឲ្យខុសផ្លែកគ្នាគេឲ្យទៅមើលកន្ធៃទី1កន្ធៃទី1គឺមានកសោបទៅដល់ធៀបសំនៃបទល្មើសបាទហើយនឹងការទទួលខុសត្រូវនៃព្រហ្មទណ្ឌហើយកន្ធៃទី1នឹងគឺស្រូបផ្ទុយទៅវិញកន្ធៃ1នឹងស្រូបយកមាត្រាជាច្រើននៃច្បាប់អវតកបញ្ចូលធ្វើជាច្បាប់ដែលមានសុពលភាពផងដែរដូច្នេះតឡាការគូពិចារណាលើមាត្រា10ផងដែរនៃក្រមព្រហ្មទណ្ឌកម្ពុជាឆ្នាំ2009ពីព្រោះថាតឡាការអាចនឹងពិចារណាទាំងច្បាប់អវតកនឹងក្រមព្រហ្មទណ្ឌកម្ពុជាដើម្បីបំពេញបន្ថែមចន្លោះប្រហោងនៃច្បាប់ដែលថាតឡាការអាចនឹងមានការសង្ស័យឬក៏មានការពិបាកពិចារណាជាជាងការប្រាស់ច្បាប់ដែលបង្កើតដោយគណៈយុទ្ធសាស្ត្រដោយតែក្រុមអាយកាបានលើកឡើងនេះតែអ្វីដែលខ្ញុំចង់ឆ្លើយទៅនឹងលោកប្រធានបាទអរគុណអស់សំណួរហើយអញ្ចឹងអត់មានសំណួរបន្តទៀតទេសូមអញ្ជើញសហប្រធានាធ្វើការឆ្លើយតបនឹងសេចក្តីសន្និដ្ឋានតបរបស់ខាងមេធាវីការពីជនជាប់ចោតបាទសូមអញ្ជើញសូមអរគុណលោកប្រធានហើយខ្ញុំមិនមែនជាការឆ្លើយតបទេពេលនេះគឺថាមានបំណងក្នុងការចង់ឲ្យអង្គជំនុំជម្រះតុលាការកំពូលនឹងមានការផ្ដោតអារម្មណ៍ទៅលើមាត្រា12នៃកិច្ចព្រមព្រៀងហើយខ្ញុំនឹងទុកឲ្យសហការីរបស់ខ្ញុំក្នុងការឆ្លើយតបទៅខាងសហមេធាវីការពារក្តីដូច្នេះនេះជាការមួយដែលខ្ញុំគិតថាទី1ខ្ញុំគិតថានៅក្នុងមាត្រា12នៃចំណុច2ហ្នឹងគឺមានចែងច្បាស់អង្គជំនុំជម្រះវិសាមញ្ញត្រូវអនុវត្តយុទ្ធាធិការរបស់ខ្លួនដូច្នេះយុទ្ធាធិការរបស់យើងខ្ញុំគិតថាវាមានហើយនៅក្នុងនោះមានចែងអំពីមាត្រា14និង15ស្ដីពីអនុសញ្ញាអន្តរជាតិផងដែរទី2យើងបកបមាត្រា12នឹងដដែលប៉ុន្តែនៅក្នុងកថាខណ្ឌទី1ក្នុងកថាខណ្ឌទី1នេះជាសំណួរមួយដែលលោកចៅក្រមមីឡាតលើកឡើងមិញហើយគឺថាមានបញ្ហារវាងច្បាប់ជាតិច្បាប់2009មិញនេះហើយនឹងជាមួយច្បាប់ពិសេសអញ្ចឹងថានៅក្នុងនេះនិយាយច្បាស់ហើយថាបើសិនពុំអាចដោះស្រាយបញ្ហាណាមួយបាននោះគឺក៏សរសេរថាត្រូវស្វែងរកដំណោះស្រាយយ៉ាងដូចម្ដេចស្វែងរកការណែនាំ
ក្នុងបទដ្ឋាននីតិវិធីដែលបង្កើតឡើងនៅក្នុងកម្រិតអន្តរជាតិអានេះដល់ clear នេះខ្ញុំជឿថាមានការច្បាស់អាចជាការពិចារណាក្នុងការសម្រេចក្តីនេះនេះជាការគាន់តែជាការរំលឹកនៅក្នុងមាត្រា12នៃកិច្ចព្រមព្រៀងហើយបន្ទាប់ទៀតនេះខ្ញុំនឹងឲ្យសហការីនេះឆ្លើយតបនៅចំណុចមួយចំនួនដែលខាងសហមេធាវីការពារក្តីលើកឡើងបាញ់មិញចា៎Thank you, Mr. President. I will be very brief. My learned friend for the defence stated that his client was cooperative. I'm not going to repeat all of the arguments that I made this morning, but our position is that he was selective and opportunistic in the manner in which he cooperated.With the prosecution, you'll find that in paragraphs 66 to 70 of our appeals brief. That kind of cooperation does not meet the standard in our submission for mitigation. My learned friend also said that his client felt fearful. Well, actually, if you look at the trial judgment in paragraph 555,Comrade Doig only felt fearful towards the end of his time at S21, and the trial chamber in fact concluded that up until that time he had fulfilled his role at S21 with efficiency and zeal. For all that my learned friend across the world has said, let us be absolutely frank. This is a man that got upup every day and went to work over 3.5 years and murdered over 12,000 people. That's what this case is about, ultimately. Judge Plonovichka Milad mentioned at the end about the effect of cumulative convictions on sentencing. And Judge, I understand, obviously, you've expressed a view about the 2009 code. I'm not going to deal with that, but I'll deal with the international aspect of discretion on sentencing because it is my submission. Whether the code applies or not, you know our position on that. You do have a discretion on sentencing which is based in international law. And that is a fairly wide discretion. I'd refer you back respectfully to the Celibici decision at paragraphs 428 to 432. I can't say to you by looking at those international cases that there is a science about this. It's more of an art in the sense that you would have to consider all of the factors that you normally would as a judge in terms of mitigation, aggravating factors, gravity, and then come to a figure. The trial chamber, of course, imposed a global sentence, although you would have a discretion to impose a concurrent or consecutive sentence, depending, of course, on how you felt about limitations elsewhere in the law. As far as the issue on cumulative convictions, as I said previously, persecution has this element of discriminatory intent, which the other crimes against humanity does not have. If you were minded to convict of those other offences, those other crimes against humanity, then the discriminatory intent found for persecutions would become an aggravating factor in respect of the other crimes against humanity, and naturally exercising discretion on sentencing, if you were minded to adjust the sentence, you would have to feed those aggravating factors into the rest of the factors that you found. Thank you, Mr. President. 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 Thank you, Mr. President.បាទជាបន្តទៅទៀតនេះ
lúc hát mê tivi kapi chân chọc chọc ba thu ca cho loại top sống chương ba miền đấy có ọt ọt ấy đây ba sống chấm điệp lúc bật thiên cứ ọt miền tây ba chân ba ọt miền tây cứ ngày nít cứ dương chân chọc sao nà ca dương cứ là ca bạc ca a sao nà ca đi ngày nít là về nít thời sai nâng mình to sao mà nà ca được tiết nơi vì liên mong phẩm buồn tiệt tiêu nâng mình đang sa túc robot đang mình đang ra tập bên đi thời bằng quạp ao mình trời quan tên kia nòm chân cho chào từ mình ti cùng khang với hơi sai vì liên mong phẩm buồn xong chơi nòm màu sao sao mà nà ca đang bây giờ mình to sao mà nà ca và to tiệt xong chơi gặp chào.